សួស្តីអ្នកទាំងអស់គ្នាជួបគ្នាមកជាមួយខ្ញុំបានទៀតហើយជាមួយនឹងមហាសេដ្ឋីក្នុងហ្គេមជាមួយនឹងរថយន្តទំនើប Mercedes-Benz ជាមួយនឹង Mercedes-Benz AMG OK នេះឥឡូវខ្ញុំចេញបើកជាមួយ Mercedes-Benz ដឹងហើយឡានមានគ្រប់សេរីទាំងអស់គ្នាបាទជាមួយមហាសេដ្ឋីក្នុងហ្គេមដែលមានទឹកប្រាក់រហូត34លានដុល្លារឯណោះមិនធម្មតាទេញាក់សាច់តែម្ដងជាមួយនឹងមហាសេដ្ឋីក្នុងហ្គេម OK fan ថ្មី fan ចាស់ទាំងអស់គ្នាកុំភ្លេចជួយ Subscribe និងជួយទទួលបានវីដេអូពិសេសរបស់ខ្ញុំបាទសិទ្ធិក្នុងហ្គេម OK ឥឡូវយើងដាក់ទៅមួយហើយបានមួយអាយ៉ាអេអូយ៉ាអូយម៉ូតូបុកនឹងឡាននឹងកឡាប់ទៅហើយមែនទេញាក់សាច់តែម្ដងបងប្អូនបាទម៉ូតូបុកឡាននឹងផ្ងាជើងតែម្ដងបងប្អូនបាទពិតជាមិនជឿឲ្យជឿមែនទែនថាម៉ូតូសាហាវមែនទែនបាទម៉ូតូកូនទាបាទម៉ូតូខៀនជាបាទបើកឲ្យនារីម្នាក់នោះបាទអូយ បាក់ឡានតែម្ដងបាត់ឡានបាត់លិចមើលដល់គ្នាបាទ OK ឥឡូវទៅហើយបាទបាទសួននាំភ្ញៀវទេឥឡូវឡើងจากបុកឡានបាក់ឡានពុលទៅ OK បាទនេះគឺជាថ្ងៃចេញរថតាក់ស៊ីរបស់ខ្ញុំថ្ងៃទី8ថ្ងៃទី8 OK ថ្ងៃទី8ទាំងអស់គ្នាហើយថ្ងៃចេញរកស៊ីថ្ងៃទី8ហើយបាទតោះគ្នា យើងគឺមានឡានបាទយើងគឺតកែខ្លួនឯងដងនិយាយថាឡានយើងមានច្រើនមែនតើយើងមានឡានបាទ Mercedes-Benz ឡានទំនើបៗជាតិជាតិគឺមាន Lamborghini Ferrari ក៏មានទាំងអស់សេរីមែនតើអញ្ចឹងបើសិនជាបងប្អូនចង់ជិះតាក់ស៊ីទំនើបคลิกជាមួយនឹងមហាសេដ្ឋីក្នុងហ្គេម OK អ្នកគ្នាបាននៅក្នុងហ្គេមទេសម្រាប់ក្នុងហ្គេមគឺអត់មានបានទេអ្នកគ្នាបាទមហាសេដ្ឋីក្នុងហ្គេមនេះក៏មានតែក្នុងហ្គេមទេបាទនៅខាងក្រៅគឺកាចាស់គេសត្វតែម្ដងអ្នកទាំងអស់គ្នា ហើយធ្វើការជួយមកដល់ហើយដល់គ្នាបានមួយហើយយ៉ាមានឡានប៉ូលីសទៀតយ៉ាយ៉ាយ៉ាស្រួលស្រួលប៉ូលីសបើប៉ូលីសផាកឡើយដល់គ្នាឥឡូវបាន1500ដុល្លារតែម្ដងអ្នកទាំងអស់គ្នាឃើញថាឡានយើងឃើញថាប្រឡាក់មិនខ្លាំងហើយដល់គ្នាខ្ញុំរកកន្លែងលាងឡានតែម្ដងកន្លែងបើកកន្លែងលាងឡានហើយយើងចង់រកកន្លែងលាងឡានគ្នាឥឡូវបើកកន្លែងឡានបាក់កំងប្រាស់តែម្ដងមានញ៉ៃញ៉ៃទេបាទ ឡានមិនមាន insurance អីអីទេតែមានលុយតែម្ដងខលបើកជុកហ្វាំងហើយគឺលៀងឡានមួយសិនសម្រាប់សាំងរបស់យើងក៏អស់អ្នកនរគ្នាសាំងក៏ដែរបើកកន្លែងចាក់សាំងសិនបាក់បដើអេបដើម៉ូតូតែប្រូនេះបាក់បដើនេះបើកដូចជិនឥឡូវបាឡាមលីបាក់លីទេជួបតែបលីរហូតហ្មងអត់សូវចូលចង់ជួបបលីទេបលីខូចខូច OK អ្នកទាំងអស់គ្នាបើបលីមិនសូវល្អទេបលីគេច្រើនគឺខូចតែម្ដងបើយើងជិះម៉ូតូនេះលំសួរគៀបយើងស៊ីតែម្ដងអីហ្នឹងយកបើកពេញផ្លូវពេញអ្នកទាំងអស់គ្នាបាទអូបាទក្នុងហ្គេមគឺផ្លូវពេញអ្នកទាំងអស់គ្នាបាទផ្លូវពេញបាទហើយជាប់មកទៀតកប់មួយម៉ាក់នេះមើលមើលបាទជាប់កប់មួយមកជាងលឿនបាត់ណាលឿនមែនតើបាទលឿនមែនតើម៉ាំងអុយម៉ាំងម៉ាំងចាប់បុកដើមឈើនៅហើយអត់អីទេអាយើអាយ៉ាអាយើស្រីស្អាតអត់ដូចទេស្អាតអត់បងបាច់ហើយ OK អរគុណអរគុណសម្រាប់ការទស្សនាអ្នកទាំងអស់គ្នាបាទជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងខ្ញុំបាទមហាសេដ្ឋីក្នុងហ្គេម។